เลียตาเอ้ยช่างหายแรงเมื่อลาวิ่งเลียส่งเลียสายเลียมาเลียปุ๊ก จะหนาเอาให้นังให้เต้เพลิงอัดปลุกเตี้ยปลุกเต้ปลุกเต้นะนำไปขึ้นมาจุ่มโลกปลุกเต้ชกสั้นอุ้ยไปไหนกันนังเขี่ยมั้ยจิ้มจัดสบายแต่ลูกบ้านเยอะเต้เอ้ยสบายเก้ยยมยมว่าดังเต้เอ้ยกมาเอ้ยกมาเอ้ยแต่มันไอเต้ชูเกนไปกระดาษกับบ้านเต้เอ๊ะคลายเดสไอก็ต้องบัดเต้มันบ้านเต้ฉันจะตามเก้ อุ้ยอุ้ยคู่เด็กได้กัดไอ้ขมอยลงมันยกนี่มาเจ้าหนุ่มยังมันชื่อเต้ทำเป็นขมอยโย่แต่หนุ่มชื่อเคยเนี่ยยังตาเท่าทำเป็นขมอยเมียนไอแต่ชงอลทาขมอยนี่ก็สะอาดเลยอือขมอยนั่งโดยจิตเปียชดบรานมันเนี่ยเมียนไอเฮ้ยขมอยนั่งลงอะไรเบี้ยมั้ยกี่ตีรกสบายเฮ้ยขยมมีสบายนั่งมาปีนะเอ๊ะยังโดยจิตคืนไอมีสบายปวดสบายมุ้ย อุ้ยติ๊กเกตตามเตียยกสบายนั่งวินเตอร์ให้อายโยวีมาปีหน้าสบายนี่เป็นจิตอาคลังนะจมตรึงแต่โยตุ๊บแต่บ้านจังตาบันยังโยสบายนั่งแต่ชุดมกเกตตามลองดอกตุ๊บตึ๊งไอ้สายโยเกวินะบ้านตายอะไรยิ่งสมเด็จอย่างได้ต่อเดือด อากุนไฮเดบานจูขยมตีบุ๋มพอดขยมมาจะมีสบายนี่เป็นไฮตาเนนาเกจีเนตสบายนี้ขยมต้องติดซองกุนเกตตามรอเกสันไปหายจีเกคลาขยมนะไฮมาเตอร์ จำสายจำชุบไปกับบ้านได้ให้จบมันยังมีเรื่องไอ้การล้างอัดปรับใช้บ้านนั้นกึมจะสบายยะเกมมาตามรถสบายเกวิ้งสบายนั่งอ๋อบ้านนอกเคยเตะใช้บ้านปรับพาถ้าระบาดในตีนี้ห้ามปะรู้สึกแต่กี่กันอะไรอะช่างกึศทายกสบายนี้จะเอาเกวิ้งใจตราไงย้อนมาปีกหลายนะถ้าเด็กตกหลายนังเวงตายอตอนจับเตะไม่เตอร์ใจตากำลังโตยังจะสบายถึงปีนังเมนเต บ้าตัดแมนให้ใจอ๋อใจนักเคยไงทําไมมดนักก็ใจบ้านหามได้ตาเยิงเตยทุยอย่างไม่ติดตาใจคือเยิงอ่ะเตยแต่มีสนานติดตัวอย่างอัดทุกไซน์ไอเก้บ้ามันเดือดชนอนุเตะมาจ้าสบายดิเกมเหมือนเลิกแรงไอ้เล่าอีกผมพูดว่าจุกยิ่งพองใช่นังไฮมักไปไอ้หลับปื้ดได้มันไอ้ที่ใจจังจังเพียงมันติดไอ้ยิ่งหมกไซน์แต่จ้าซ้อมกรุบวิญญาณขันมาจ้าตักมาจ้าได้ซ้อมกรุบวิญญาณขันมาจ้าตักมาจ้าได้ด้านใน
ពិត មែន បើ មាន ពិត មែន សូម បង្ហាញ ខ្លួន ឲ្យ ពួក យើង ឃើញ ផង សូម បង្ហាញ ខ្លួន ឲ្យ ពួក យើង ឃើញ ផង ចា បើ សិន ជា ចេញ មក មែន នោះ អត់ ខ្លាច ទេ មិន អី ទេ ព្រោះ ថា ចាយ ចិត្ត មុន ណា ជា មហាសី នេះ ចាយ តែ ខ្លាច អី ខ្មោច ប៉ុណ្ណឹង ហ៎ ចា ពេប គេ ទៀត ណា ជា ពេប សះ គេ នោះ មក លេង ត្រង់ លើ អី ខ្ញុំ មិន ដឹង ថា អ្នក អា ជា ម្ចាស់ ស្បាយ នេះ ទេ ឥឡូវ នេះ ខ្ញុំ យក មក វិញ ហើយ សូម មក ទទួល ផង ខ្មោចមែនទេត្រូវហើយខ្ញុំគឺជាខ្មោចអូអូនិយាយលេងសោះមកមែនអូនេះស្បៃខ្ញុំឲ្យវិញហើយកុំធ្វើបាបខ្ញុំអីណាខ្ញុំសុំបងមិនក៏និយាយអញ្ចឹងខ្ញុំមកមានតអគុណលោកថែមមិនអញ្ចឹងទៅវិញបើសិនជាគ្មានគាត់ទេខ្ញុំមិនអាចចេញពីស្បៃនេះវិញបានឡើយ អូអញ្ចឹងអ្នកជាមនុស្សកូរ៉ានមែនទេត្រូវហើយខ្ញុំមកបានស្លាប់ជាង 500 ឆ្នាំហើយអូប្រហែលជាពួកខ្ញុំសំណាងជាងគេហើយដែលបានឃើញអ្នកតែខ្ញុំមកមិនគិតដូចបងទេហេតុអីមិនត្រូវខ្លាចខ្ញុំខ្ញុំមកក្រក់តង់ណាមែនតាមានត្រូវខ្លាច
ខ្មោចនេះមកស្អាតចង្វាក់ហ្នឹងស្អាតជាងយប៉ែនេះទៀតកស៊ូពិសុកស៊ូពិសុហាតើគាត់ថាយ៉ាងម៉េចខ្ញុំក៏ស្ដាប់អត់បានដែរព្រោះគាត់ជាជនបរទេសកស៊ូពិសុកស៊ូពិសុគាត់ជាពីណាគេវិញហ្នឹងមិនគាត់ចេះនិយាយខ្មែរវិញចឹងខ្ញុំបានប្រាប់វេទមន្តទៅលើគេអូហើយគាត់អាចនិយាយភាសាគាត់វិញបានទេប្រហែលជាអត់ទេមិញចាចាចាក្មួយហើយមានការស្អីចង់បានអីដែរខ្ញុំចង់បានរបស់ដែលឆ្ងាញ់ណាអូរបស់ដែលឆ្ងាញ់ណាគឺហតដកលក្គីនេះក្មួយមាន3រសជាតិហើយយកប្រមាណដែរយកទាំង3រសជាតិត្មងទៅណអូខ្ញុំយកទាំង3រសជាតិក៏បានដែរមិញព្រោះអីខ្ញុំយកតែសាយម្ចាស់ទៅម្ចាស់ដីទេអូហើយណាខអីលោកតាកាច់ចុះអត់មានអីទេមិញណាយក្មួយណារសជាតិសាច់អាំងនេះបើបានញ៉ាំវិញណាដូចញ៉ាំសាច់អាំងពិតៗអញ្ចឹងរសជាតិមីហិលក៏ដូចគ្នាដែរហិលតិចៗល្មមឆ្ងាញ់បើរសជាតិពោតអាំងនេះវិញមានក្រពោតនៅខាងក្នុងពិតៗមិញចឹងទៅសិនឯងមិញអរគុណច្រើនក្មួយបាទមិញអូព្រៃសួរក្មួយនាងថានៅតណាអូដល់មកបន្ទប់បាត់កុំទៅអាបាត់អីហីអូយលោកឯងមួយទៀតចុះហើយយកស្អីយកទៅស្អីមកដបណែណែកបတ်សងវិញហូយខ្ចីអញអស់ចិត្តជឿទៀតណាខ្ញុំមកហើយអេនំគ្នាតណាអស់ហើយអារត់អាណាងដោយសារតែសំណាងបានដោះស្បៃនេះហើយក៏ហៅខ្ញុំមកដែរទៅខ្ញុំអាចចេញមកបានអូដូច្នេះហាខ្ញុំយល់ហើយចុះបើក្រៅពីខ្ញុំអ្នកហៅតើអ្នកនាងអាចចេញមកបានទេមិនបានទេមានតែចាំជួបលោកនៅពេលយប់ទៀតហើយចុះហេតុអ្វីនេះមិនទៅចាប់ជាតិពិតមែនហើយជាង500ឆ្នាំគឺយូរខ្លាំងណាស់មិនមែនខ្ញុំមិនចង់ចាក់កំណើតទេតែមកវាមានមូលហេតុតើមានមូលហេតុអ្វីទៅកាលពី500ឆ្នាំមុនណាមានអ្នកតាមព្យាបាលខ្ញុំច្រើនណាស់អ្នកនាងធាននិយាយទៅណាដែរនេះញ៉ៃម្លេះញ៉ៃធម្មតាមកធម្មតាតែមិនដឹងឲ្យអ្នកនាងចាញ៉ៃនឹងអស់ល្មិចវិញធម្មតាអត់ទៅមកឲ្យអ្នកនាងអូយដូចលេបឆ្មានាងអ្នកនាងមិនទាន់ឆ្លើយសំណួរខ្ញុំម្ចាស់ទេយើងក៏ថាចង់ទៅក្នុងភូមិបន្តិចព្រោះអីជាតបេះផ្លែឈើរាល់ថ្ងៃហើយទៅណាក៏បានដែរអ្នកនាងអញ្ចឹងណានាងចាអ្នកនាងមកចាយើងសួរមួយមើលចាសួរអីសួរមកយើងចង់ដឹងថាមួយភូមិនេះអ្នកណាស្អាតជាងយើងច្បាស់មានតែយើងឯងមែនទេគឺច្បាស់ជាមិនមែនអ្នកនាងហើយអោះអើថៃបានស្លាក់នឹងខ្ញុំអ្នកនាងយើងចង់ដឹងថាអ្នកណាដែលស្អាតជាងយើងនឹងឯងដឹងអត់រឿងអីដែលថានេះខ្ញុំមិនដឹងហ៎អ្នកនាងម្ចាស់អ្នកណាគេធ្វើចិត្តឲ្យត្រជាក់អ្នកនាងយើងចង់ឃើញវាមិនអីទេចាំខ្ញុំជូនតើឥឡូវអ្នកនាងអូយខោហើយខាងនោះឲ្យអ្នកនាងមកអូយថ្ងៃនេះផ្កាឈូកពិតជារីកល្អណាស់ហើយមានបាសាបាសីទៀតផងខ្លាំងណាចាំមើលខ្ញុំនឹងបេះផ្កាឈូករួចហើយយកទៅផ្សាយព្រះយីនឹងចាប់អីបានស្អីគេបងចង់ស្អាតចាស្អាតនឹងអាយផាច់ព្រះស្លាវអីអ្នកនាងអាកាជាធំម្ល៉េះអូយទេអ្នកនាងអីថាខ្ញុំភ្លេចស្លាវប៉ុន្តែខ្ញុំមើលឃើញអាចជិះអ្នកនាងដល់ក្នុងអូអើយរឹកខ្លួនម្ដងចុះត្រូវតែចង់អីគេមិនបានខុសស្អីផងយើងមិនគិតមិនយ៉ាងអីសោះអ្នកនាងទទួលស្គាល់ការប៉ះទៅលោកគ្រូឆាប់ប្រាប់មកថាលោកគ្រូចង់បានប្រមាណដំឡង10ដំឡងខ្ញុំអីដែរឲ្យទៅជួយអ្នកនាងខ្ញុំបានមិនសំខាន់លើខ្ញុំទេគឺសំខាន់លើអ្នកនាងក្រែងខ្ញុំរកលោកគ្រូឲ្យជួយអីនិយាយចាំមកលោកគ្រូបន្តិចទៀតអ្នកនាងនឹងយល់ហើយអូតាមពិតណាលោកគ្រូចង់ដឹងថាយើងអាចធ្វើវាបានទេមានអីពិបាកប៉ុណ្ណឹងសោះនឹងឌឿនចាអឺខ្ញុំហ៎អឺមានអ្នកណាទៀតក្រៅពីនឹងឯងហ្នឹងអលឿនណាពិបាកខ້ອຍលយតើលឿនណាមកយ៉ៃរឹករាល់ហើយអ្នកនាងល្អតោះទៅវិញនឹងឌឿនអូយមករកអ្នកណាអត់មានអីចាអត់មានអីទេតោះអូយអូយពីដឹងអត់ណាអ្នកឌឿនមិនដឹងដែរអ្នកនាងមានតែចាប់មើលសិនទៅតើពួកគេចង់ធ្វើស្អីខ្ញុំខ្ញុំមិនដែរមានរឿងជាមួយអ្នកណាគេទេ
វិដឹងបាត់ដូចសិននេះឯងនឹងយឺតយ៉ាវអូចាញ់វិដឹងបាត់ហើយលោកគ្រូទឹកនឹងគ្មានបាត់ផឹកស្អីទេដូចសារតែនឹងនេះអូអញ្ចឹងហើយបើខ្ញុំថាសំខាន់នៅលើអ្នកនាងនោះខ្ញុំមិនដឹងទេលោកគ្រូត្រូវតែរកវិធីផ្សេងខ្ញុំមិនអាចឲ្យវាស្អាតជាងខ្ញុំបានទេមិនអីទេអ្នកនាងចាំខ្ញុំប្រើវិធីចុងក្រោយរបស់ខ្ញុំអើយឈឺបាត់អីណាស់ឈឺបាត់អីហាត់អីបានឈឺក្បាលម្ល៉េះអើយឈឺក្បាលណាស់អូយនឹងថងសៃដឹងថាអ្នកណាឲ្យនាងខ្លាចជាបែបនេះទេអូអ្នកណាគេធ្វើបាបខ្ញុំដោយសារតែអញ្ចឹងឯងបានខ្ញុំមិនបានចាប់កំណើតប្រឡងនាងគឺនៅក្នុងស្បៃនេះហើយមិនមែនទេលោកគ្រូប្រហែលជាពួកគេច្រណែននឹងសម្រស់អ្នកនាងឲ្យមើលទៅប្រហែលជាអញ្ចឹងហើយព្រោះការហ្នឹងមានតែខ្ញុំទេស្អាតដាច់គេមិនមែនអ៊ុតទេណាតែរឿងនេះគឺវិជ្ជាការប៉ិតតែខ្ញុំកាត់តួណាស្អាតជាងគេហើយសក់សបុកមួនហ្នឹងចាបែបអឺរ៉ុបណាជឿជាក់ចឹងតើបានកើតមកក្បាលធំហ៎បិទមកទៅបើមិនទៅសារកុំប្រអាក់ហតដកលាក់គីនរណាណណាក៏ចូលចិត្តហើយសំខាន់ណាស់រសជាតិមួយណាក៏ឆ្ងាញ់ហតដកលាក់គីមិនពិបាករកទិញទេមានលក់គ្រប់ទីកន្លែងជាពិសេសហ៎តូបលំចាប់ហួយសាលារៀនអីហ្នឹងហតដកលាក់គីងាយស្រួលញ៉ាំណាស់បកភ្លាមញ៉ាំផ្លែតហតដកលាក់គីរសជាតិឆ្ងាញ់មិនធម្មតាបានហើយកុំឈ្លោះគ្នាអីស្រាប់ខ្ញុំនិយាយវិញណាអឺតើអ្នកទាំងអស់គ្នាអាចជួយខ្ញុំរឿងមួយបានទេប្រាប់មកបើពួកខ្ញុំអាចជួយបានណាពួកខ្ញុំនឹងជួយខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាជួយរកអាគ្រូចង្រៃនឹងឲ្យខ្ញុំព្រោះវាជាអ្នកដាក់អំពើមកលើខ្ញុំហើយក៏ជាអ្នកឃុំវិញ្ញាណខ្ញុំឲ្យនៅក្នុងស្បៃនេះដែរបើខ្ញុំមិនអាចរកវាឃើញទេខ្ញុំក៏មិនអាចទៅចាប់ជាតិបានដែរព្រោះវាធ្វើបាបខ្ញុំខ្លាំងណាស់តើអ្នកនាងមិនអាចអហោសកម្មឲ្យគេខ្លះទេហ៎ចុះបើលោកជាខ្ញុំវិញខ្ញុំនឹងរកគេឲ្យឃើញហើយចាប់គេដូចទៅពាំងអូយមិនដល់ថ្នាក់ហ្នឹងទេក្រន់តកាច់ដៃកាត់ជើងគេទៅបានហើយតើយើងអាចរកគេដោយវិធីណាទៅមែននេះរាប់ឆ្នាំហើយអាណាតហរឃើញមិនទេបន្តមកអ្នកនាងថងសៃនៅសល់ពេលមិនច្រើនទេជួយសម្រេចបំណងនាងផង